បើចិត្តខឹងក្រោធកុំចោទអ្នកដទៃលាអានភ្នំជុំសពឥតស្ងប់ព្រះពីយសមុទ្រទាំងឡាយឥតស្ងប់ប្រឡោកមេឃមិនស្រឡះឥតខ្វះពពកមាសសុទ្ធមិនយកទៅរកដំថ្មសាពួចបណ្ដោះបន្ទោសតែក្រំជាងផ្សាមិនជាប់បន្ទោសសំណរស្រមោចរួមនំទៅបន្ទោសស្គរដេកផ្អៀងផ្លោះកទៅបន្ទោសខ្នើយបើចិត្តក្រោតខឹងនឹងបុគ្គលណាមិនត្រូវប្រហារព្យាបាទគេឡើយគឺត្រូវសម្លាប់ក្តីក្រោតនោះហើយសន្តានបានស្បើយលះហើយដេកជាសុខអ្នកឈ្នះរមែងមានពេលវេលាអ្នកចាញ់ក្រំគ្រារមែងរងទុកអ្នកឥតក្រោតខឹងរមែងបានសុខចិត្តស្រួលស្រណុកព្រោះឥតសត្រូវពីពុំដែលស្ងប់ដោយការចងពីអ្នកបៀតបៀនគ្នារមែងអាស្រូវអ្នកមានមេត្តាចិត្តឥតខូខើពិតដែរចំផ្លូវព្រះអរិយអនុមោទនី